សូមជូនរឿងមេឃឥតប្រណីភាគទី2ស្រស់ស្រីយកកន្ត្រកធំដាក់ផ្កាយកទៅលក់នៅផ្សារពេលដែលលក់អស់ហើយនាងទិញម្ហូបយកមកផ្ទះវិញរៀបចំធ្វើម្ហូបអាហារសម្រាប់ពេលល្ងាចមាននាវីជាស្រីដែលគ្មានទំនេរដៃទេនាងធ្វើការគ្មានឈប់ពូនដីជ្រួយគុំផ្កាតែម្នាក់ឯងជារៀងរាល់ថ្ងៃទាល់តែល្ងាចទើបនាងទៅរកងូតទឹកនិងទៅយូដែលស្រោចផ្កាតែម្ដងមាននាវីហាក់ដូចជាសប្បាយចិត្តនិងជីវភាពគ្មានកង្វល់អ្វីសោះស្រីងូតទឹកបណ្ដាជារៀងលេងបណ្ដាតែឯងយ៉ាងពីរុះក្រលួចអមរេតដើរមកដល់រុញទ្វាររបងចូលមកឈរថ្មឹងសម្លឹងនាងក្រមុំដោយពន្លឺភ្នែករវើរវាយហាក់កំពុងស្រមៃដល់យុវវ័យរបស់គាត់ដែលកន្លងហូរទៅនេត្រានាងអត់ខ្មាស់អៀនទេអាងតែគាត់ចាស់ជាងស្រីរត់មកទទួលលោកអំទាំងសំពត់ទៅទឹករឹបរៀងដូចនាងហងសាច់ស្មានាងនឹងគល់ទ្រូងណែនក្ដំល្អណាស់បើប្រុសកំឡោះបានឃើញវិញច្បាស់ជាដូលទុនជង្គង់ព្រោះតែលំអសម្រស់របស់ស្រីទេពអប្សរនេះជាពំខានអមរេតទៅវត្តយូរម្លេះខ្ញុំនៅតែម្នាក់ឯងអបសុកណាស់អមរេតងាកមុខចេញពីរាងកាយដ៏មហាសម្រាប់នេះទៅវិចារអមប្រញាប់មកវិញដែរខ្លាចក្មួយមិនហ៊ាននៅម្នាក់ឯងយកទៅលុបនឹងណាស្រស់ស្រីញញឹមអមទៅវត្តអត់យកនំអន្សមមកផ្ញើក្មួយផងអមរេតទៀតស្មាស្រីស្រាលស្រាលអូក្មួយស្រីជួយចិត្តនំអន្សមរីចាំសិលក្រោយអមយកមកផ្ញើណានេត្រារីករាយណាស់ធ្វើឲ្យអមម្ចាស់ចំការដែលជាមនុស្សម្នាក់មានទឹកចិត្តស្លូតបូតចេះយល់ស្នានចិត្តគ្នាទៅវិញទៅមកមានការអាណិតស្រឡាញ់ស្រីជាពន់ពេកមាននាវីទទួលយកឈើច្រត់ពីគាត់មកຕົកហើយរៀបបាយជូនលោកអំយើងពិសារយ៉ាងស្ងៀមស្ងាត់យូយូគាត់លួចមើលមុខស្រីសើចយ៉ាងស្រស់ហេតុអីក៏លោកអំមើលមុខខ្ញុំខ្លាំងម្ល៉េះអំមើលព្រោះតែឃើញក្មួយស្រីស្អាតពេកមិនសមនឹងរស់នៅក្នុងខ្ទមកំប្រោករបៀបនេះទេហើយជាសំណាងរបស់អំណាស់ដែលបានក្មួយស្រីមករស់នៅជាមួយគ្នានោះតែអំសូមហាមក្មួយបន្តិចថាកំសៅរវីរវល់នឹងធ្វើសួនផ្កាពេកក្មួយទៅលក់នៅផ្សារទៅបានហើយរឿងការងារបរោះទុកឲ្យអំធ្វើតែម្នាក់ឯងចុះនេត្រាល្អស្រស់នៅរំភើបចិត្តណាស់ស្រីតបទៅវិញទាំងមុខញញឹមជាប់ទេអំចាស់ហើយក្មួយត្រូវតែជួយសម្រាលកម្លាំងខ្លះក្មួយអាចធ្វើបានត្រូវតែធ្វើកិច្ចការទាំងនេះមិនធ្ងន់ធ្ងរទេខ្ទមតូចនេះផ្ដល់នៅសុភមង្គលឲ្យក្មួយជាងផ្ទះដែលធំតំណំខ្ពស់ទៅទៀតក្មួយចង់រស់នៅទីនេះរហូតអមរេតនៅស្ងៀមបន្តិចព្រោះអីនៅក្នុងខ្ទមតូចនេះគ្មានអ្វីជារបស់ដែលសំខាន់ក្រៅពីកូនក្រែពីរដាក់ទន្ទឹមគ្នាដូចទុកផ្លូវដើរនៅចំកណ្ដាលព្រោះចង្អៀតពេកហើយបាំងវាំងននកណ្ដាលសម្រាប់ឲ្យនាងគេងលេងពេលថ្ងៃឬក៏ផ្លាស់ខោអាវម្ដងម្កាលព្រះសូរិយាបានបន្ទាបគងភ្នំគួរឲ្យអាឡៃណាស់ទំនួយបាក់សាបាក់សៃប្រវាយហើររកសម្បុកតែរៀងខ្លួនអមរេតអង្គុយគូរូបនៅលើតុមាត់បង្អួចយ៉ាងរស់រវើកនេះបានន័យថាផ្ទាំងទេសភាពទាំងប៉ុន្មាននេះគឺជាស្នាដៃរបស់គាត់នេត្រាចេះទៅលួចគន់មើលដោយមិនអស់ចិត្តសោះថាដៃលោកអមនេះគ្មានសរសៃដូចជាចាស់ដតីទេសាច់លងណែនហាប់ដូចជាបរោះក្នុងវ័យក្មេងអញ្ចឹងមាននាវីអាតឡូអាតឡូឃើញគាត់គូរូបនារីម្នាក់អង្គុយដាំផ្កាក្នុងសួនរូបនោះគឺជាទម្រង់រូបរបស់ស្រីតែម្ដងធីតានាងសាច់ឲ្យរាក់លោកអំគូរូបនេះមានសមអនុញ្ញាតពីម្ចាស់គេដែរឬទេអមរេតសាច់ទាំងផ្ទះក្បាលនាងក្រមុំតិចតិច
អំគូទេសួនផ្ការបស់អំទេតាចំណែករូបនេះចូលមកអង្គុយលំអទេសភាពទាំងនេះដោយមិនបានព្រៀងទុកតែបគូភ្ជាប់ជាមួយតែម្ដងតែថែមរូបលោកអំស្រោចផ្ការទៀតទៅទៅផ្សំមិនកើតទេយករូបមនុស្សចាស់ទៅដាក់ក្បែរសួនផ្ការវានឹងខូចសម្រស់ទេសភាពដែលស្ថិតនៅក្បែរនាងក្រមុំតូចនេះណាស់មួយអីចឹងអំគូរូបអំដដែលទៅតែមិនបាច់ថែមពុកមាត់ទេតាអាចសំដែរទេអំអំរេតធ្វើភ្នែកស្លើមើលមុខនាងនេត្រាខ្ទប់មាត់សាយយ៉ាងម៉េចបានជាលោកអំបើកភ្នែកមើលមកខ្ញុំធំធំម្ល៉េះមកពីក្មួយស្រីឯងនឹងវាខលពេកមិនដែលមានអ្នកណាគូរូបមនុស្សចំណាស់ឲ្យទៅជាក្មេងនោះទេមនុស្សម្នាក់ម្នាក់កើតមកវាត្រូវតែប្រែប្រួលទៅតាមវ័យរបស់វាបើមានពុកមាត់ត្រូវដាក់ពុកមាត់ចុះឧបមាថាគូរូបរបស់អំកាលពីនៅក្មេងវិញនោះមិនបានទេឬឧបមានោះវាខុសពីពេលវេលាអំអាយុ47ឆ្នាំទៅហើយរឿងអីដែលអំត្រូវគូកាលពីអំនៅអាយុ27ឆ្នាំនោះវាខុសគ្នាឆ្ងាយណាស់ណាក្មួយបើសិនណាជានេត្រាចូលចិត្តរូបក្មេងចាំអំគូរូបលោកកហបតីម្នាក់ដែលមានរូបស្រស់សង្ហាវាមានគាត់នៅជាប់នឹងដៃយើងនេះឲ្យបានជាគូពីរអ្នកនឹងក្មួយតែយល់ព្រមដែរទេប្រទេសភាពរបស់អំគូនេះវាស្អាតត្រូវនឹងរូបក្មួយតែម្ដងហើយឮសម្ដីនេះធីតាធ្វើមុខជូរហូនមិនមកទៅគូរូបណាមកដាក់ក្រៅពីរូបលោកអំនោះទេគាត់នោះមានស្រោចផ្កាក្បែរខ្ញុំពីកាលណាមានតែលោកអំទេតាដែលជាអ្នកបំពេញមុខងារទាំងអស់នេះអំរិនសាច់ស្រស់ថ្មិញគាត់លង្សោក្បោះស្មើថែងល្អណាស់តាវ៉ាច្រើនពេកឈប់គូហើយចាំនេត្រាឯងទៅលក់ផ្កាបាត់ចាំគូបន្ថែមទៀតនឹងល្អក្របួចមាត់ដាក់ធ្វើឲ្យអំរិតហូសចិត្តស្រីមានចរិតចេះដឹងណាស់តែពុំចោលភាពខ្នាក់ខ្នក់នៃយុវវ័យរបស់នាងឡើយព្រឹកនេះលោកអំមានការចេញទៅក្រៅបាត់ដោយសពមួយដងតែគាត់បានងើបបំពេញកិច្ចការជាធម្មតាតាំងពីងងឹតមិនឲ្យស្រីល្អនាងពិបាកធ្វើចំនួនទេនាងក្រមុំតូចនេះជួយចាត់ស្លៀកខោរហូតហើយនិយមអាវកដុបដៃដុបចិត្តសក់នាងទម្លាក់ដល់ចង្កេះរស័តពេញខ្នងនាងចរលឹងនេះបើសិនជាស្លៀកសំពត់ឬសារុងដោយនារីដតីមិនដឹងជាសមយ៉ាងណាទេមាននវីសួរឡើងដើមទៅដោះគោយ៉ាងរវិះរវៃអង្គុយបេះផ្លែទៅដោះគោនៅលើដើមតែម្ដងនាងចោលភ្នែកមើលពីចុងទឹកដោះគោសម្លឹងទៅភូមិមកគ្រឹះស្កឹមស្កៃរបស់រ៉ាឌីហាក់ដូចជាស្រឡាញ់ភាពរុងរឿងក្នុងគេហដ្ឋាននេះណាស់នាងងាកមើលមកទើបកំសត់របស់នាងជាមួយនឹងការបន្ធូរដង្ហើមធំតែម្នាក់ឯងស្រស់កល្យាណីចុះមកវិញដេញចាប់មីអំបៅដែលហើរក្រេបផ្កាទាំងរអ៊ូរទាំឯងខូចណាស់អាងរូបឆោមពណ៌សម្បល់ហោះហើរក្រេបក្លិនបផាអស់ហើយតាំងហើរចោលទៅរកផ្កាថ្មីទៀតជាមិនខានខ្ញុំចង់តែចាប់ឯងដកស្លាបចោលឲ្យអស់ទេរ៉ាឌីនឹងរិស័យទៅនឹងចាប់ហាត់ប្រានទាត់បាល់នេះពេលព្រឹកព្រលឹមលើវាលស្មៅចំហៀងផ្ទះស្រាប់តែរិស័យទាត់ជ្រុលហុសរបងផ្ទះចូលទៅក្នុងសួនផ្កាអមរេតរ៉ាឌីលោតមកតាមបាល់ទាន់ពាករបស់នាងក្រមុំត្រង់មិនបានសាច់ខឹកខឹកគេបានឃើញនាងតែពីក្រោយខ្នងប៉ុណ្ណោះធ្វើនេត្រាភ្ញាក់ព្រឺតងាកមុខយ៉ាងរហ័សរ៉ាឌីភ័ន្តភាំងនឹងសម្រស់របស់ស្រីប្រុស27ឆ្នាំមកហើយដែលបេះដូងរបស់គេពុំចេះកំរើកនឹងសម្រស់នារីណាម្នាក់ទេស្រាប់តែថ្ងៃនេះបែរទៅជាភាំងនឹងលំអរបស់ស្រីម្នាក់ដែលជាម្ចាស់សួនផ្កានេះទៅវិញដែលអ្នកមិនធ្លាប់បានដឹងសោះថាទីនេះមានក្រមុំរូបល្អរស់នៅ
នេត្រារូបនេះឈ្មោះនេះសមនឹងរូបរាងឆោមឆាតណាស់តែនាងក៏មិនមែនជាមនុស្សធម្មតានោះដែរព្រោះនាងមានកែវភ្នែកមូលសម្លឹងមកចំអ្នកណាហើយអ្នកនោះត្រូវតែចុះចាញ់នៅក្រោមអធិពលរបស់នាងជាដាច់ខាតរ៉ាឌីទទួលអារម្មណ៍ដូចជាធ្លាប់បានជួបនាងនៅទីណាម្ដងតាធីតាធ្វើហឹសទាំងមុខញញឹមអ្នកប្រុសជាអ្នកណាដែរចូលមកក្នុងភូមិរបស់ខ្ញុំមានកាយដែរតើហើយមានបានសំច្បាប់ម្ចាស់គេដែរទេចា៎រ៉ាឌីឈប់ផ្លឹកគ្មានវាចាអ្វីទាំងអស់អឺបើអញ្ចឹងឲ្យខ្ញុំសូមអភ័យទោសពីម្ចាស់ផ្ទះផងបានទេប្រុសបាលរបស់ខ្ញុំវាធ្លាក់ចូលមកក្នុងរបងផ្ទះនេះបានជាខ្ញុំចូលមករើសយកទៅវិញនេត្រាសើចយ៉ាងស្រស់អញ្ចឹងនោះបាលសូមអ្នកប្រុសយកទៅវិញចុះរ៉ាឌីហូសចិត្តអស់ពាក្យនិយាយរើសបាលដើរចេញទៅទាំងមុខស្រពូនគួរឲ្យអាណិតខ្ចោររាត្រីបាក់មករំភើយរំភើយនាំឲ្យត្រជាក់ដល់ដួងកាយានណាស់កំឡោះសថីបត់អង្គុយដេញគីតាតែម្នាក់ឯងនៅបត់ដួងនេត្រាយ៉ាងពីរោះជក់ចិត្តអារម្មណ៍របស់អ្នកហាក់ដូចជាកំពុងតែអណ្ដែតដល់ភពមួយដែលគេមិនអាចស្មានបានគឺកែវភ្នែកដ៏ស្រស់ស្រទន់របស់ស្រីថ្លៃម្ចាស់ចំការនោះតែម្ដងរស្មីស្លៀកពាក់យ៉ាងទំនើបដែលចូលមករកកំឡោះយើងដល់ក្នុងបន្ទប់ជាមួយនឹងវាចាមញ្ញក់ដាក់នៅរយើងបងធំបដិអារម្មណ៍ទៅដល់ណាហ្នឹងអ្នកប្រុសដាក់គីតាចុះងាកមកមើលស្រីអូរស្មីអូនមកពីពេលណាហ្នឹងអូនមកពីផ្ទះជូនជាយប់នេះគេមិនសូវលក់កបើកឡានដើរលេងតែម្ដងទេជាពិសេសគឺមកអញ្ជើញបងធំនិងបងតូចទៅចូលរួមក្នុងថ្ងៃខូបកំណត់អូនគម្រប់18ឆ្នាំផងណាត្រូវចាំថ្ងៃណាដែរអូនចាស់ខានស្អីនេះហើយបងធំអ្នកប្រុសទម្លាក់ទឹកមុខចុះនឹកទៅដល់ប្អូនស្រីមួយរំពេចបើសិនណាជានាងនៅស្រីថ្លៃត្រូវធ្វើខូបកំណត់គម្រប់18ឆ្នាំដូចជាគេមិនខានឡើយកំឡោះបន្ធូរដង្ហើមបន្តិចរស្មីពេលដែលបងបានឃើញអូនបងនឹកទៅដល់ចន្ទថ្លាភ្លាមមិនគួរណានាងអាយុខ្លីបែបនេះសោះរស្មីអបស្មានអ្នកកំឡោះយ៉ាងស្និតការពិតយ៉ាងលួចពេញចិត្តនឹងអ្នកប្រុសយើងជាយូរណាស់មកហើយគេមានទាំងកិត្តិយសទាំងទ្រព្យសម្បត្តិចរិយាប្រពៃរូបកោសង្ហាដែលនាងខំព្យាយាមបញ្ជាក់តាមពលិភ្នែកថានាងស្រឡាញ់បងជាដូនមួយរបស់នាងណាស់ចំណែកនារីយើងវិញគេទុកនាងដូចជាប្អូនស្រីពៅទៅវិញក្រោយពេលដែលចាន់ថ្លានាងបានស្លាប់បាត់ទៅអ្នកកំឡោះស្រឡាញ់រស្មីដូចជាប្អូនស្រីបង្កើតតែទទួលអ្នកចាប់បានតាមរយៈខ្សែភ្នែកនេះមកទើបនាងភ្ញាក់ខ្លួនបន្តិចក៏រលាស់វាចាយ៉ាងទន់ភ្លន់ទៅកាន់បងធំរបស់នាងវិញបងធំខ្ញុំក៏នឹកចាន់ថ្លាដូចជាបងដែរពួកយើងធ្លាប់លេងល្បែងជាមួយគ្នាតាំងពីតូចតូចមិនគួរណានាងតែចោលខ្ញុំបែបនេះទេរ៉ាឌីញញឹមស្ងួតបើសិនណាជារស្មីអូនយល់ដល់ចិត្តបងនោះគឺអូនត្រូវតែជំនួសចន្ទថ្លានៅក្នុងកែវភ្នែករបស់បងអូនមានអាយុដំណាលនឹងអូនចន្ទថ្លាហើយធ្លាប់ទៅណាមកណាទាំងពីរអ្នកត្រសងតែពេលនេះមិនមានចន្ទថ្លាទេមានតែរស្មីប៉ុណ្ណោះដែលចូលមកជំនួសជាប្អូនស្រីបងបានណាបងស្រឡាញ់អូនដូចជាចន្ទថ្លាមិនខុសគ្នាទេរស្មីរស្មីនឹងប្រែទឹកមុខមួយរំពេចពេលដែលលឺវាចារបស់ប្រុសកំឡោះស្រដីមកបែបនេះប្រុសពាក្យនេះមានន័យថារ៉ាឌីស្រឡាញ់នាងក្នុងលក្ខណៈជាប្អូនស្រីតែប៉ុណ្ណោះមេឃប្រណីស្រីសុបិនថ្ងៃខួបកំណើតបានឈានចូលមកដល់រ៉ាឌីអញ្ញាវ័យក្មេងស្លៀកពាក់សែនសង្ហាណាស់ដើរតម្រង់មកចំការផ្ការបស់នេត្រានាងកំពុងតែដើរបេះដង្កូវពីដើមមួយទៅដើមមួយគ្រាន់តែកលិចឃើញរ៉ាឌីភ្លាមនាងទុចងក់
ធ្វើឲ្យរដាញញឹមទៅរកស្រីយ៉ាងទន់ភ្លន់ណានាងខ្ញុំអសុំទិញផ្កាមួយបាច់នេត្រាពលតិចតិចតបទៅវិញចង់បានផ្កាអ្វីដែលទៅលោកប្រុសគឺផ្កាណាដែលមានក្លិនក្រអូបជាងគេនោះស្រស់ស្រីសាច់ខឹកខឹកមិនអាចប្រាប់ខ្ញុំបានទេថាលោកចង់បានផ្កាទៅឲ្យសង្សារឬក៏មិត្តភក្តិចាំខ្ញុំរើសជូនលោកបានវាចានេះធ្វើឲ្យកំឡោះយើងបើកភ្នែកធំធំមើលទៅនាងអឺយកទៅឲ្យប្អូនស្រីខ្ញុំទេណែនាងនេត្រាសាច់កកបើយកទៅឲ្យសង្សារត្រូវយកផ្កាកុលាបបើប្អូនគឺអូគីដេតែបើមិត្តភក្តិវិញគឺជាផ្កាសាគូរ៉ានាងដើរទៅកាត់ផ្កាអូគីដេគ្រប់ពណ៌ចង់យ៉ាងស្អាតមកឲ្យអ្នកកំឡោះយើងមួយបាច់នេះប្រមាណរៀលដែរណែនាងចាស់10000រៀលអ្នកប្រុសលោកដៃហុចប្រាក់មកឲ្យស្រីជាមួយនឹងវិចាពិតជាអ្នកលក់ផ្កាដល់ចំណាប់មែនធីតាញញឹមជាប់ធ្វើកំឡោះកាហបដីសំឡឹងស្រីឡើងផ្លឹកនៅស្នាមខូចរបស់នាងណែនាងទើបតែមករស់នៅទីនេះមែនទេព្រោះខ្ញុំធ្លាប់តែឃើញលោកអំចាស់ម្នាក់ប៉ុណ្ណោះដែលនៅទីនេះចាស់ខ្ញុំជាក្មួយរបស់គាត់បើជួយជំនួសដៃជើងលោកអំខ្ញុំស្រឡាញ់ផ្កាកលាបនោះណាស់ខ្ញុំត្រូវការទិញរាល់ថ្ងៃណែនាងអាចកាត់ទុកឲ្យខ្ញុំជាស្រេចផងខ្ញុំនឹងមកយករាល់ព្រឹកមានអវីនៅឈរថ្មឹងរ៉ាឌីដែលចាញ់តបាត់ស្រីដូចជាមនុស្សចិត្តសោះតាមមើលកំឡោះអោញ៉ាននេះតើតែចូលទៅក្នុងផ្ទះជាមួយនឹងគ្នានេះដែលសម្លេងរបស់អំរេតបានមិនលើពីក្រោយខ្នងស្រីឡើងញ៉ាំបាយទៅក្មួយស្រីមានមួយផ្កាប្រចាំថ្ងៃផងរីម្ដងនេះមិនមែនអំនិយាយលេងទេគឺលោករ៉ាឌីអោញ៉ាវ័យក្មេងនៅអំចង់គូររូបថ្ងៃមុននោះណាមានអវីបាក់ផ្នែកធំធំអីចឹងខ្ញុំឈប់លក់ផ្កាឲ្យគាត់ហើយហេតុអីក៏ឈប់លក់គេមានប្រាក់ទិញយើងទេតាយើងជាអ្នកលក់បើភ្ញៀវគេត្រូវការហើយត្រូវតែលក់ឲ្យគេណាក្មួយនាងក្រមុំនៅស្ងៀមមិនចាញ់វេចាអ្វីទាំងអស់លោកអំបាត់អញ្ជើញទៅណាទេឬថ្ងៃនេះអត់ទេអំរ៉េតចូលទៅរៀបចំប្រដាប់ប្រដាលើតុឲ្យមានរបៀបឡើងវិញដោយមិនមានមាត់កអ្វីទាំងអស់ពេលវេលាលឿនលយទៅមុខបីដូចជានាវាដែលកំពុងតែចេញដំណើរទៅមុខយ៉ាងដូច្នោះដែរយើងក៏លេចមើលមកក្រមុំរស្មីវិញម្ដងនាងពិតជាស្រីម្នាក់ដែលមានរូបសម្ផស្សស្អាតណាស់ព្រោះថ្ងៃនេះជាថ្ងៃខួបកំណត់របស់នាងលោកចម្ពូដែលជាបីដាញញឹមជាប់ខំសម្លឹងមើលមកកូនស្រីដែលកំពុងតែបង្វិលខ្លួននៅជុំវិញកំឡោះរ៉ាឌីឈរអបផ្កាដ៏ស្រស់បញ្ចេញនៅស្នាមញញឹមជាប់មិត្តភក្តិជិតស្និទ្ធមកជួបរុំសបាយខ្ញៀវខ្ញាមិនថាតែអ្នកប្រុសធំយើងទេសំបីតែអ្នកប្រុសទី2ដែលជាអ្នកចូលចិត្តការរួមជ្រៀងនោះក៏សប្បាយលឹះពីពេលណាណាដែរគិតទៅបេះដូងរបស់រាសីពិតជាមិនដែលជាប់ចំពាក់នឹងនារីណាម្នាក់ឡើយដែលនៅក្នុងពិធីជប់លៀងនេះមិត្តនារីរបស់រស្មីសត្វតែជាកូនអ្នកមានស្អាតស្អាតក៏មិនអាចមកបំបែកបេះដូងរបស់កំឡោះនេះបានដែររស្មីផ្លុំទៀនពន្លត់កែវភ្នែករបស់នាងសម្លឹងតែបងប្រុសធំរ៉ាឌីមិនដាក់ចុះសោះនារីញញឹមតបមកនាងវិញដែលពេលកាត់ហើយស្រស់ស្រីហុចមកឲ្យអ្នកមុនគេដែលជាតំណាងថានាងស្រឡាញ់អ្នកប្រុសយើងណាស់រស្មីសុំឲ្យរ៉ាឌីឡើងច្រៀងជូនពូនាងក្នុងនាមជាបងប្រុសគេបំពេញតាមបំណងរបស់ស្រីទាំងមុខញញឹមពព្រាយទាំងដើរមកកាន់វេទិកាមិនលើបាត់មួយមានចំណងជើងថាផ្នែកអូនមានអ្វីរស្មីអង្គុយគោះជើងតាមចង្វាក់ភ្លេងលោកចម្ពូដើរមកទះស្មាកំឡោះតិចតិចជាមួយនឹងវិចាររស្មីមិនក៏មិនឡើងរំលែងនឹងគេទៅក្មួយអូខ្ញុំមិនរំទេលោកពូព្រោះគ្មានគូរំនឹងគេឡើងរំជាមួយប្អូនឯងទៅអញ្ចឹងរស្មីសើចយ៉ាងស្រស់តបទៅវិញខ្ញុំ
ខ្ញុំថាលេងទេលោកពូខ្ញុំផឹកជ្រុលបន្តិចរំលែងសំហើយអ្នកប្រុសនិយាយទាំងលើកកែវស្រាក្រេបបន្តទៀតរកស្មីត្រមមិនបានក៏ចូលមកអោសដៃគេឡើងរំទាល់តែបានរហូតដល់ចប់កម្មវិធីនេះយ៉ាងសប្បាយរត់ទីបំផុតគ្មាននៅក្នុងវិឡាមួយយ៉ាងស្អាតម្ដុំផ្សារវ៉ាន់អាំងភូមិគ្រឹះមួយបានផុសឡើងត្រដែតស្អាតដាច់គេព្រមទាំងមានរបងខ្ពស់ខ្ពស់ព័ទ្ធជុំវិញមិនងាយនឹងមានដំណាចូលរូចងាយងាយនោះឡើយរថយន្តទំនើបមួយគ្រឿងបានមកឆាប់ចំពីមុខជាមួយនឹងរាងកាយដ៏សង្ហារបស់បារោះម្នាក់ក្នុងវ័យប្រមាណជា28ឆ្នាំបោះចំហ៊ានដើរចេញមកជាមួយនឹងការស្លៀកពាក់មិនខុសពីស្ថីបត់ឡើយកាយភ្នែករបស់គេលាក់បំពូននៅក្នុងវ៉ែនតាខ្មៅក្រឹបច្រមុះស្រួចបបូរមាត់ញញឹមស្រស់បញ្ចេញខ្សែកបន្តងពេជ្រចាំងរស្មីផ្លេកផ្លេកដើរមកចិច្ចកណ្ដឹងនៅជាប់នឹងរបងជាមួយគ្នានោះដែរអ្នកបំរើម្នាក់ដើរចេញមកបើកទ្វារទាំងសម្លឹងមកអ្នកកំឡោះតាំងពីក្បាលដល់ចុងជើងអ្នកប្រុសមានការរត់ណាដែរបាទលោកថៅកែនៅដែរទេបាទអឺអ្នកប្រុសស្គាល់លោកថៅកែខ្ញុំដែរឬអូស្គាល់ច្បាស់ណាស់បរិសម្នាក់ក្នុងវ័យប្រមាណជា30ប្លាយឆ្នាំមៀតមមពុកមាត់ដុះពេញធ្គាមស្លៀកពាក់រឹបរាងដើរចេញមកក្រៅទាំងរេភ្នែកមើលមកកំឡោះយេយេដែលអង្គុយគោះជើងធ្វើមិនដឹងលោកថៅកែមានក្តាមស្រែដែរទេមិត្តរបស់ខ្ញុំគេធ្លាប់មកកំសាន្តនៅទីនេះហើយគេលើកសពប្រាប់ខ្ញុំតើខ្ញុំស្គាល់ជាពិសេសគឺចូលចិត្តណាស់នារីស្រែចំការដែលមានក្លិនបរិសុទ្ធល្អថៅកែបនដូចលាក់ជាម្ចាស់វិឡាលាក់ខ្លួនជន់ខលខូចនឹងដើរចាប់ស្រីក្រមុំមកបង្ខាំងទុកនៅទីនេះមានឈ្មោះថាវិជូតសាច់ស្រស់ភ្លាមួយរំពេចការពិតគឺអ្នកប្រុសមករកផ្កាស្អំបេះដូងទេឬសូមអញ្ជើញចូលទៅខាងក្នុងបានកំឡោះស្ថីបុតរូបស្រស់ដើរកលែងស្មៃយ៉ាងអង្អាចចូលទៅក្នុងវិឡាស្រស់ស្ដំនេះដែលនៅខាងក្នុងមានសភាពស្ងាត់ជ្រាបបើអ្នកពុំស្គាល់ច្បាស់ជាមិនដឹងថាទីនេះជាបនចិញ្ចឹមស្រីក្មេងឡើយថៅកែវិជូតងាកមកប្រាប់អ្នកបម្រើថាឯងទៅហៅពួកនាងនាងមកថ្មី 4-5 អ្នកមកដើម្បីឲ្យអ្នកប្រុសជ្រើសរើសយកអធនាដែលស័ក្តិសមនឹងអ្នកប្រុសឮទេប្របាទលោកចៅហ្វាយអ្នកបម្រើដែរចេញទៅបាត់តាមច្រកដីលោមួយផ្សេងទៀតដែលមានផ្ទះសម្រាប់លាក់ទុកស្រីជាច្រើនគ្មាននរណាចាប់ផ្លឹកឡើយអ្នកកំឡោះក្រពាត់ដៃដើរមើលរូបគំនូរនារីស្អាតស្អាតស្លៀកស្បៃងូតទឹកជ្រោះរបស់វិចិត្រករដែលល្បីឈ្មោះមួយសន្ទុះក្រោយមកនារី5នាក់ដើរមកដល់បន្ទប់ទទួលភ្ញៀវកំឡោះកូនអ្នកមានដើរមកបិទចង្ការពួកនាងញញឹមយ៉ាងស្រស់ស្អាតស្អាតដូចគ្នាមិនដឹងជារើសយកមួយណាទេផតវាចាសង់តែមិនទាន់អ្នកប្រុសសង្ហាប្រែទឹកមុខមួយរំពេចគេងាកមកនិយាយជាមួយនឹងថៅកែវិជូតដោយទឹកមុខចង់ចិញ្ចើមជាប់គួរឲ្យខ្លាចសំទោសលោកថៅកែប្រកបរបរលក់ស្រីជាអំពើថោកទាបណាស់ការប្រព្រឹត្តខុសច្បាប់ត្រូវតែពិន័យខ្ញុំជាមនុស្សម្នាក់ដែលលោកពុំអាចទិញដូរដោយតម្លៃទឹកប្រាក់បាននោះទេពេលនេះខ្ញុំសូមអញ្ជើញលោកនិងអ្នកទាំងអស់ទៅទីស្នាក់ការប៉ូលីសក្នុងពេលឥឡូវនេះជាបន្ទាន់ថៅកែវិជូតធ្លាក់ទឹកមុខមួយរំពេចព្រមជាមួយគ្នានោះដែរជើងប៉ាវមៀតធំធំ7នាក់ហក់ចេញមកព្រូតែកំឡោះសង្ហាយើងរលាស់កាយកំភ្លើងផ្លែតភ្ជង់លោកថៅកែជាប់ជាមួយនឹងវាចាយ៉ាងស្រស់